អាស៊ានកំពុងពិភាក្សាគ្នាចូលរួមដេញថ្លៃធ្វើជាម្ចាស់ផ្ទះ World Cup ឆ្នាំ2034ទស្សនីយ៍ជុនជាទីមិត្តនេះសមាជិកប្រទេសក្នុងតំបន់អាស៊ានបានចូលរួមពិភាក្សាដាក់សំណើដេញថ្លៃធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍បាល់ទាត់ពិភពលោក FIFA World Cup ឆ្នាំ2034ការដេញថ្លៃធ្វើជាម្ចាស់ផ្ទះ World Cup ឆ្នាំ2034សមាជិកប្រទេសក្នុងតំបន់អាស៊ានទាំង10 ធ្លាប់ប្រមព្រៀងគ្នាក្នុងកិច្ចប្រជុំកំពូលអាស៊ានឆ្នាំ2019ដើម្បីដេញថ្លៃធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍ខាងលើនេះដែលមានប្រទេសថៃជាអ្នកដឹកនាំមុខគេកាលពីខែមេសាក្រុមប្រឹក្សាគិលាអាស៊ានបានស្នើថាព្រឹត្តិការណ៍ World Cup ឆ្នាំ2034នឹងត្រូវធ្វើឡើងនៅក្នុងប្រទេសចំនួន4ឬ5រួមមានថៃឥណ្ឌូនេស៊ីမလေးရှား សង្ហបុរីឬវៀតណាមហើយប្រទេសផ្សេងទៀតតំណងជាដើលទួលនីតិគណត្រផ្ទុយត្បិតដល់ប្រទេសចាប់ដៃគ្នាសហការធ្វើជាម្ចាស់ផ្ទះប៉ុន្តែក្នុងករណីខាងលើនេះ FIFA នឹងប្រកុលកៅអីតែ4%សម្រាប់ប្រទេសដែលមានឈ្មោះដោយស្វ័យប្រវត្តិស្របពេលប្រទេសផ្សេងផ្សេងទៀតត្រូវបានជំរុញជាធម្មតាយ៉ាងណាទូបីជាសមាជិកប្រទេសក្នុងតំបន់អាស៊ានចូលរួមដេញថ្លៃរួមគ្នាជាលើកដំបូងធ្វើជាម្ចាស់ផ្ទះក៏ពិតមែននោះប៉ុន្តែមិនមែនមានន័យថាគ្មានគូប្រជែងឡើយ ដោយប្រទេសមហាអំណាចប្រេងអារ៉ាប nope. ៊ីស okay. ា উদ okay. ីតក okay. ៏បានប្រកាសពីប ah. yeah. ំណងរបស់ខ្លួននៅក្នុងការដេញថ្លៃធ្វើជាម្ចាស់ផ្ទះ World Cup ឆ្នាំ2034នេះផងដែរទស្សនវិស័យជុនជាទីមិត្តគឺវជាផងដែរថាការដេញថ្លៃនឹងមានសមិលភាពត្រឹមថ្ងៃទី31ខែតុលាខាងមុខនេះតែប៉ុណ្ណោះ